ប្រកួតក៏យើងមានកិច្ចសហការខ្លីៗជាមួយអ្នកកីឡាករផងដែរពីចំណាប់អារម្មណ៍នឹងការគិតរបស់កីឡាករទាំងពីរនៅក្នុងការប្រកួតមកសូមស្ដាប់ការលើកឡើងរបស់កីឡាករ